បាទថ្ងៃនេះយើងមករៀនកាត់ម៉ូតសក់មនុស្សចាស់ទៀតហើយពុកម៉ែបងប្អូនណាបាទហើយយើងកាត់ម៉ូតសក់មនុស្សចាស់សានេះគឺយើងអត់ប្រើពុំទេគឺយើងប្រើក្រាស់ធំនិងក្រាស់តូចពុកម៉ែបងប្អូនណាបាទហើយរបៀបកាត់មុនដំបូងគឺយើងប្រើក្រាស់ធំពុកម៉ែបងប្អូនណាបាទក៏យើងធ្វើការកាត់ជាជើងសក់វាបន្តិចម្ដងទៅពុកម៉ែបងប្អូនណាបាទហើយការកាត់គឺយើងកុំកាត់ខំពុកម៉ែបងប្អូនណាម៉ូតសក់ចាស់គឺយើងត្រូវការប្រើចិត្តឲ្យត្រជាក់បន្តិចបាទកុំបង្ខំវាបាទយើងធ្វើការកាត់វាយកបន្តិចម្ដងពុកម៉ែបងប្អូនណាបាទយើងកាត់កុំបង្ខំពុកម៉ែបងប្អូនណាកាលណាយើងកាត់បង្ខំយើងធ្វើឲ្យយើងជ្រុលដៃហើយបាទព្រោះអីម៉ូតសក់មនុស្សចាស់គឺយើងធ្វើការលើកតែបន្តិចទេហើយយើងប្រើក្រាស់កាលណាយើងកាត់បង្ខំគឺយើងអាចជ្រុលពុកម៉ែបងប្អូនណាបាទរបៀបកាត់គឺកាត់បែបហ្នឹងពុកម៉ែបងប្អូនណាគឺយើងធ្វើការលើកវាឡើងបន្តិចបានហើយពុកម៉ែបងប្អូនណាពីក្រោយក៏ដោយពុកម៉ែបងប្អូនណាយើងប្រើក្រាស់វាលើកឡើងបន្តិចម្ដងសិនទៅពុកម៉ែបងប្អូនបាទហើយមុនដំបូងគឺយើងប្រើក្រាស់ធំសិនពុកម៉ែបងប្អូនណាយើងមិនទាន់ប្រើក្រាស់តូចទេបាទយើងធ្វើការប្រើក្រាស់ធំដើម្បីកាត់ឲ្យវាចេញជារាងបន្តិចបាទឲ្យវាចេញជារាងជាគោលបន្តិចសិនបាទក្រាស់តូចចាំយើងបោសសម្អាតវាតាមក្រោយពុកម៉ែបងប្អូនណាបាទយើងព្យាយាមសេរីវាបន្តិចម្ដងទៅបាទហើយពីចម្ភៀងខាងហ្នឹងគឺយើងសោកវាពុតស្លឹកកាជាមកយើងដាក់គេឲ្យត្រង់គឺយើងកាត់ឡើងទៅលើឲ្យត្រង់ទៅបាទឲ្យវាចេញជាមុខពលិពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនប្រហែលជាស្គាល់ហើយមុខពលិបាទគឺពីក្រោយគឺយើងទុករាងវែងយើងអត់កាត់វាខ្លីទេគឺតែកាត់វាខ្លីវាអត់ចេញជាមុខពលិទេពុកម៉ែបងប្អូនណាបាទយើងធ្វើការសេរីវាតាមនឹងមកបោសជើងសក់វាបន្តិចម្ដងបាទដូចខ្ញុំបញ្ជាក់សិនម៉ូតសក់នេះគឺយើងធ្វើការកាត់ធ្វើមិនឲ្យចិត្តឲ្យត្រជាក់បាទគឺយើងអត់កាត់បង្ខំទេពុកម៉ែបងប្អូនណាបាទបន្ទាប់ពីយើងធ្វើការកាត់ក្រាស់ធំរួចរាល់អស់គឺយើងធ្វើការចាប់ជើងសក់វាសិនពុកម៉ែបងប្អូនណាឲ្យវាចេញជារាងបន្តិចបាទចាំយើងធ្វើការកោវាហើយយើងប្រើក្រាស់តូចយើងប្រើក្រាស់តូចរំលេងសម្អាតវាតាមក្រោយទៀតពុកម៉ែបងប្អូនណាបាទយើងធ្វើការតម្រឹមវាឲ្យវាចេញជារាងបន្តិចសិនពុកម៉ែបងប្អូនណាបាទបន្ទាប់ពីយើងប្រើក្រាស់ធំរួចណាពុកម៉ែបងប្អូនបាទយើងមិនទាន់សម្អាតវាយក 100%ទេពុកម៉ែបងប្អូនណាបាទយើងធ្វើការតម្រឹមវាឲ្យបានចេញជារាងទាំងសងខាងសិនទៅពុកម៉ែបងប្អូនណាបាទបន្ទាប់មកគឺយើងចាប់ផ្ដើមធ្វើការកោជើងសក់វាមួយវគ្គទៀតពុកម៉ែបងប្អូនណាបាទយើងធ្វើការកោជើងសក់វាមួយវគ្គទៀតឲ្យវាបានស្អាតជុំវិញសិនបាទដល់ពេលដែលយើងធ្វើការកោជើងសក់រួចវាមើលទៅវាមានជ្រុងបាទយើងអាចមើលសងខាងទៅដឹងថាត្រង់ចំណុចមួយណាវានៅមិនទាន់ស្មើគ្នាយើងអាចមើលដឹងហើយព្រោះអីពេលដែលយើងកោជើងសក់ទៅវាមានជ្រុងវាស្មើសងខាងហើយអញ្ចឹងយើងមើលទៅវាដឹងថាចំណុចណាវាមិនទាន់ស្មើគ្នាយើងសេរីវាថែមទៅពុកម៉ែបងប្អូនណាបាទម៉ូតសក់មនុស្សចាស់បាទយើងដឹងពីរបៀបកាត់វាគឺកាត់លឿនជាងម៉ូតសក់ស្ទៀវទៀតពុកម៉ែបងប្អូនណាបាទព្រោះអីវាយើងកាត់តែជើងបន្តិចទេពុកម៉ែបងប្អូនណាបាទប៉ុន្តែយើងផ្ដោតទៅលើការប្រើក្រាស់